ាពរពរតាគេអាចទៅប្រកបការសេចក្តីប្រកាន់ទីតូនរបស់ការប្រកបគុំពីពរជាជាប្រតិរាគ្រប់ប្រអងដែលបានគុំជាក៏ដែរតាមនិយាយទាំងសូមប្រកាសដល់ពរជាពរជាយោសេរបតីសេរបានបាសអបាសិកាលោកគ្រូលោកគ្រូអាចារ្យគណៈកម្មការទាំងអស់ដែលបានចូលរួមមានបទពលិលក្នុងទីនេះខ្ញុំក៏ករណាសូមនឹងការអនុញ្ញាតក៏ពីសំណាក់លោកចាស់គ្រូជាទេរៈប្រការដើម្បីបានបើកដំណោះប្រជុំក្នុងពលិលថ្ងៃនេះការណាចំថ្ងៃនេះជាថ្ងៃ1រោចខែទុតិយាសាឆ្នាំបុមេសាស្ត្រពុទ្ធសករាជ2559តែក្នុងថ្ងៃនេះនានាវត្តអច្បាអរបតនៅបណ្ដាយើងបានកំណត់ព្រមព្រៀងយកថ្ងៃនេះជាថ្ងៃប្រជុំផងមួយតែយើងនឹងបានពិសាមានអំពីកិច្ចការងារដែលត្រូវធ្វើនៅក្នុងថ្ងៃបុត្រខាងមុខដែលក្រុមបងឆ្លងសាលាព្រះបរិយ័តគូនិងគូគម្រប់ឆ្នាំទី17ព្រះអង្គគ្រូសោតអគុណយោបកស្រោយនិងឆ្លងសរុបផលទេនីសម្បត្តិក៏បានប្រគេននិងជម្រាបជូនញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្រងបានជ្រាបមកហើយផងដែរតែនៅទីវត្តតែក៏ប្រព័ន្ធធម្មតាគឺបណ្ដាបានធ្វើបានមានលក្ខណៈក្រុមត្រីផងនៅកណ្ដាលចូលរួមប្រជុំទីចំនួនច្រើនដើម្បីបែងចែកកិច្ចការងារដែលយើងត្រូវធ្វើនោះឲ្យបានល្អប្រសើរនិងបានដឹកពីព្រោះទីមានទាំងអង្គជំនាញទាំងដួលណាដើម្បីបានញ៉ាំកម្មវិធីផងរបស់យើងឲ្យបានប្រព្រឹត្តទៅដោយជាសបាយរីករាយប្រកបដោយផលប្រសើរដល់យ៉ាងច្រើនសុខសប្បាយតាមការដើម្បីបានជំនឿប្រគេននិងជំនឿជូនអ្នកពុទ្ធបរិស័ទជាប្រសងចាត់ណកម្មការសេវាសេរវតីបាសាបានការគ្រូអ្នកគ្រូមកការនេះតាមបានគុំពុទ្ធចំបីឯកត្រៃបានដល់ស្ដេចរបដល់ស្ដេចបានសូមព្រះស្ដេចរបអានពុទ្ធតាគោអមអរតតានិមន្តបងតាមពីនេះមើលតែសូមសម្រាប់ពុទ្ធលោកធីលោកចារ្យគណៈកម្មការលោកចារ្យលោកគ្រូអ្នកគ្រូបុគ្គលសាស្ត្រទាំងអស់តតានិយើងចូលរួមតាមការចំណាំនៅវេលាហើយបទទៀតនេះតែជាថ្ងៃកំណត់តាមរយៈជុំជាលើកទី3ដែលជាបានជុំជាអង្គខែមកអង្គជាការកន្លងទៅពីតហើយចំណុចនាំថ្ងៃនេះគឺជាថ្ងៃដែលយើងជុំលើកទី3ដែលបានបែងចែកនៅតាមពីរ
របស់យើងក្នុងការប្រព្រឹត្តក្នុងពិធីបុណ្យនេះអញ្ចឹងការដែលយើងបានដឹងពីកិច្ចការងារហ្នឹងជាពិសេសគឺក្នុងឆ្នាំនេះដោយជាយោកាដានរបស់អង្គការទីហៅថាពិធីបុណ្យគួបរបស់ឆ្នាំ2017របស់បងគ្រូអមពិធីបុណ្យឆ្លងសាលាជាបរិយាកាសគួរដែលយើងកំពុងតែជុំនេះផងក៏ដូចជាក្រុមណោមនិងដល់ទឹក2អញ្ចឹងយើងធ្វើជុំនេះសម្រាប់រួមគ្នាតែម្ដងហើយនៅពិធីបុណ្យនេះទៀតក៏មានសភាពការមុនការជើងចូលរួមជាច្រើនពីបណ្ដាវត្តនានាប្រសំក៏ច្រើនពុទ្ធបរិស័ទក៏ច្រើនដូចយើងបានស្ដាប់ដែរថាអសូរអើណវត្តធម្មតានេះហើយក៏បានត្រឡប់ទៅកាន់ទីកន្លែងរបស់ខ្លួនវិញជាច្រើនសន្ធឹកសន្ធាប់ហើយតែហើយបានជាក្នុងទីបត់ហ្នឹងដៃបានសកសានទៅនឹងពុទ្ធសាសនាអង្គការយុវបែបអូលជាចាក់ទេអង្គនេះទៅជាទៅអាចារ្យល្អត្រូវទៅចំណុចឲ្យដល់ដំណើរការក្នុងទីបត់យើងតាមតាមណៃមួយមួយចាំដូចជាដែលផងជាបានចាក្រានចាំបានពីដំណងថ្ងៃនេះត្រូវជុំគ្នាទាំងផ្នែកអ្នកសន្តអ្នកតាមដឹកនេះអាវចូលគ្រប់បានទៀតថាដឹកផងអត់បានអាវអត់ទេផ្លេចទៅបានអាវតែជាទៀតហើយដូចជាផ្នែករៀបចំអាសនៈកន្លែងសំអីតែយើងប្រកបពិធីពីកន្លែងគ្រប់រកពិធីបុណ្យចូលទីនិងជារកាយរបស់យើងក្នុងការទទួលខុសត្រូវមួយមួយតែចាំដល់ខ្ញុំកថាបានជាតាមានហើយតែជាមួយកម្មការនេះហើយគឺរាជបេតាតាមពីការងារនេះឥឡូវសូមឲ្យតែដាក់ទួរបានបន្តដំណាក់កាលដោយដំណើរការរបស់យើងតាមដំណើរការដល់ដល់ដំណការដែលយកត្រូវចំពោះរៀនដែលផ្លាស់មកតែមួយមួយគឺការចូលសារពីមុនតែបានមានថាតែកម្មការទីនេះតែគឺមាន3រូបមួយគឺលោកបាសកស្រុកវេជាប្រធាន2លោកបាសកចាក់បែកអនុប្រធានតែលោកបាសកសពលឿនអនុប្រធានណាអាចារ្យមានតែ3រូបទេដល់ការពិបត្តិនេះណាទី2គឺផ្នែកខាងឃោសនាការណាខាងទទួលបច្ច័យនៃពុទ្ធបរិស័ទដែលចូលរួមក្នុងការពិបត្តិតែគឺមានចំនួន11រូបទី1គឺឧបាសក ប្រ
ីទីបានសំសំគឺអនុប្រធាន3បានសំទៀងគួរអនុប្រធាន4បានសំទុំគឺអនុបាសាចិត្ត5បានសំទុំគឺសមាជិក6បានសំសោជួនជាសមាជិកប្រតិវាសពុទ្ធស៊ីណូនជាសមាជិក8បានសពយុគសាវិនសមាជិក9បានសពគឺសាវិនជាសមាជិក10បានសពសំទៀនសមាជិក11បានសពបាឆោជាសមាជិកតាមខាងនេះចំព្រឹកពុំនៃមីក្រូហ្នឹងមានចំនួន6រូបទី1បាសពុទ្ធរៀងជាប្រធានទី2ឧបាសកថាមណ្ឌលអនុប្រធាន3ឧបាសកអោទីអនុប្រធាន4ឧបាសកឆោទីជាសមាជិក5ឧបាសកសួនបណ្ដាជាសមាជិក6ឧបាសកឆេធួនជាសមាជិកតែហើយថាគោលនៃពេលសម្រាប់លោកទី4តែបរិសន្ធារៈតែខែទៅទៅទួលជាវជាជើងមកទីទីចិត្តទីឆ្ងាយមានការជម្រាបសួរតែតែថោកចូលបែបនេះបែបនោះតែបរិសន្ធារៈយ៉ាងណាគឺមានចំនួនអបរូបជាសមាជិក5ឧបាសកជំទឿនជាសមាជិកសមាជិក11ឧបាសកសំវាជាសមាជិកយ៉ាងយេបើណា16ឧបាសកភុយសមេជាសមាជិកជាសមាជិក20ឧបាសកសេងសម្បូរជាសមាជិកតែ